ើតចេញពីមូលដ្ឋានគ្រឹះដ៏រឹងមាំនៃថ្ងៃ7មករាជាមួយនឹងពលិកម្មដ៏ខ្ពង់ខ្ពស់របស់ជនស្នេហាជាតិប្រជាពលរដ្ឋថ្នាក់ដឹកនាំនិងនយោបាយឈ្នះឈ្នះរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានជួយឲ្យកម្ពុជាមានមុខមាត់ថ្មីដែលគ្មានអ្នកណានឹកស្មានដល់និងមិនធ្លាប់មានក្នុងប្រវត្តិសាស្ត្រជាក់ស្ដែងក្នុងរយៈពេល42ឆ្នាំផ្ដើមចេញពីជ័យជំនះ7មករា1979និងជាពិសេសក្នុងរយៈពេលជាង2ទសវត្សរ៍ចុងក្រោយនេះកម្ពុជាមានកំណើនសេដ្ឋកិច្ចជាង 7% ក្នុងមួយឆ្នាំការលើកបំផុតក្នុងលំដាប់ឆ្នាំទី6ក្នុងសកលលោករចនាសម្ព័ន្ធសេដ្ឋកិច្ចបានកើនឡើងយ៉ាងលើសលប់ផ្លូវថ្នល់ស្ពានបណ្ដាញអគ្គិសនីប្រព័ន្ធធារាសាស្ត្រសាលារៀនមន្ទីរពេទ្យរោងចក្រសហគ្រាសកសិដ្ឋានមជ្ឈមណ្ឌលពាណិជ្ជកម្មផ្សារទំនើបអាគារខ្ពស់ខ្ពស់កើតមានពាសពេញទីក្រុងនិងបណ្ដាខេត្តពី42ឆ្នាំមុនប្រជាជនយើងរស់នៅយ៉ាងលំបាកគ្មានស្រូវគ្មានអង្ករនិងអាហារបរិភោគគ្រប់គ្រាន់តែបច្ចុប្បន្នកម្ពុជាមិនត្រឹមតែគ្រប់គ្រងបានសន្តិសុខស្បៀងក្នុងស្រុកប៉ុណ្ណោះទេតែថែមទាំងស្ថិតក្នុងក្រុមបណ្ដាប្រទេសដែលនាំចិញ្ចឹមអង្ករច្រើនជាងគេលើពិភពលោកទៀតផងយើងបានជោគជ័យពីប្រទេសដែលមានចំណូលទាបខ្លះជាប្រទេសមានចំណូលមធ្យមកម្រិតទាបព្រមទាំងកំពុងប្រឹងប្រែងដើម្បីខ្លះជាប្រទេសដែលមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងប្រទេសដែលមានចំណូលខ្ពស់នៅឆ្នាំ2050កម្ពុជាដែលកាលពីមុនជាវាលពិឃាតគ្របដណ្ដប់ដោយអំណាចផ្ដាច់ការនិងអុក្រិតកម្មគួរឲ្យរន្ធត់បំផុតនៃរបបប្រល័យពូជសាសន៍ឥឡូវបានក្លាយទៅជាទឹកដីសេរីភាពដែលគោរពយ៉ាងខ្ជាប់ខ្ជួននៅគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យនិងជារដ្ឋដែលគោរពគោលការណ៍ច្បាប់ដោយឥតងាករេហើយប្រជាជនគ្រប់រូបមានសិទ្ធិស្មើស្មើគ្នាចំពោះមុខច្បាប់នៅលើឆាកអន្តរជាតិកម្ពុជាបានបញ្ជូនកងទ័ពរបស់ខ្លួនទៅចូលរួមបេសកកម្មថែរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិនៅប្រទេសជាច្រើនលើសកលលោកកម្ពុជាបានបំពេញតួនាទីយ៉ាងសំខាន់ក្នុងថ្នាក់តំបន់អាស៊ាននិងជាមួយបណ្ដាប្រទេសដៃគូទាំងអស់ជាពិសេសនៅក្នុងឆ្នាំ2020នេះយោងតាមរបាយការណ៍របស់ប្រទេសសេណេហ្កាល់ស្ដីអំពីសន្ទុះនៃស្ថានភាពធ្ងន់ធ្ងរនៃជំងឺ COVID-19 កម្ពុជាបានជាប់ចំណាត់ថ្នាក់លេខ1នៅអាស៊ីនិងលេខ3នៅលើពិភពលោកក្នុងចំណោម166ប្រទេសជាប្រទេសដែលមានស្ថានភាពគ្រប់គ្រងជំងឺ COVID-19 និងផលប៉ះពាល់ពីជំងឺបានល្អជាងគេជាសច្ចភាពប្រវត្តិសាស្ត្រនិងសកលលោក7មករាជាថ្ងៃកំណើតទី2របស់ប្រជាជននិងបាននាំមកនៅសមិទ្ធផលសប្តាហ៍ថ្ងៃសម្រាប់កម្ពុជាយើងមានកាតព្វកិច្ចរួមគ្នាដើម្បីថែរក្សាកេរដំណែល7មករានិងសន្តិភាពសម្រាប់កម្ពុជាក្រោមការដឹកនាំរបស់តេជោសែនគឺរូបខ្ញុំជានាយករដ្ឋមន្ត្រីសម្លេងកំភ្លើងត្រូវបានរំលត់ជំនួសវិញដោយសម្លេងតោសម្លេងភ្លេងសម្លេងចម្រៀងនិងសម្លេងសូត្រធម៌របស់ប្រជាជនដូច្នេះសូមកុំភ្លេចរួមគ្នារក្សាសន្តិភាពសន្តិភាពសម្រាប់ទាំងអស់គ្នាហើយទាំងអស់គ្នាត្រូវការពីសន្តិភាពមានសន្តិភាពទើបមានការអភិវឌ្ឍមានការអភិវឌ្ឍខ្លាំងក្លាទើបពីនេះបានសន្តិភាពស្ថិតស្ថេរចេរកាល